រងរួវេខ្ញុំដឹងថាព្រះសង្ឃគ្រូមានព្រះជន្មរួត្រងរួសពថ្ងៃម្ដងនៅខោមកមានចិត្តនឹកម៉ៃស្មានថាត្រង់ខ្សែខ្លាយជាខ្មោចហើយត្រង់រួបិតអស់កល